បុរសម្នាក់ដែលចាប់អារម្មណ៍ខ្លាំងលើជំនាញចុងភៅបុរសម្នាក់ដែលតែងទទួលបានការគាំទ្រលើកទឹកចិត្តពីក្រុមគ្រួសារគ្រប់ពេលវេលាខ្ញុំពិតជាជឿជាក់លើគេណាស់ខ្ញុំគិតថាគេអាចធ្វើបានបុរសម្នាក់ដែលមានក្តីសុបិនដ៏អស្ចារ្យតែក្តីសុបិនរបស់គាត់មិនអាចខ្លាចជាការពិតក្នុងរយៈពេលដ៏ខ្លីឡើយសូមឲ្យគាត់ធ្វើតាមក្តីសុបិនរបស់គាត់ណាយ៉ាងណាបុរសម្នាក់នេះបានខិតខំយ៉ាងខ្លាំងដើម្បីក្តីសុបិនរបស់គាត់សង្គមគិតថាខ្ញុំគឺជាមនុស្សអន់ឲ្យសោះខ្ញុំអធិរាជចុងភៅនេះជាកំពូលខ្សែភាពយន្តដ៏ល្បីល្បាញដែលដកជាប់នៅក្នុងក្រអៅបេះដូងរបស់ទស្សនិកជនរាប់លាននាក់វាជារឿងរ៉ាវជីវិតបុរសម្នាក់ដែលធ្វើឲ្យមានការផ្លាស់ប្ដូរសម្រាប់ប្រទេសជប៉ុនទាំងមូល This is an ultimate love story អធិរាជចុងភៅឆាប់ឆាប់នេះនៅលើកញ្ចក់ទូរទស្សន៍រស្មីហងមាស